បាទខ្ញុំបាទសយបូណាសាស្ត្រាចារ្យអ្នកឯកទេសនៃវិស័យកសិកម្មសរីរាង្គនិងគ្មានសារធាតុគីមីសូមគោរពនិងសូមជំរាបសួរបងប្អូនជាទីរាប់អាន នៅក្នុងคลิปវីដេអូនេះគឺខ្ញុំបាទសូមជូនដំណឹងនៃការសិក្សាវគ្គបច្ចេកទេសកសិកម្មសរីរាង្គនិងគ្មានសារធាតុគីមីពិសេសដែលការសិក្សានេះគឺលើកយកនៅកម្មវិធីដ៏ពិសេសវិសាលមួយ គឺជាកម្មវិធី original ឬក៏កម្មវិធីដើមពីប្រទេសកូរ៉េខាងត្បូងគឺកម្មវិធី CGKNF គឺចូល Global Korean Natural Farming បាទហើយកម្មវិធីនេះគឺប្រព្រឹត្តទៅនៅថ្ងៃទី28 29ខែមិថុនាខាងមុខនេះបាទកម្មវិធីនេះគឺត្រូវនឹងថ្ងៃសៅរ៍ថ្ងៃអាទិត្យហើយប្រព្រឹត្តទៅគឺរយៈពេល2ថ្ងៃបាទគឺថ្ងៃទី28 29ខែមិថុនានេះបាទចុងខែសៅរ៍អាទិត្យចុងខែបាទហើយកម្មវិធីនេះគឺប្រព្រឹត្តទៅនៅនឹងគេហដ្ឋានរបស់ខ្ញុំផ្ទាល់តែម្ដង គឺនៅក្នុងភូមិតកុចឃុំសង្ហែស្រុកព្រៃឈរខេត្តកំពង់ចាមឬនៅតាមបណ្ដោយផ្លូវជាតិលេខ7ចម្ងាយ7គីឡូម៉ែត្រពីផ្សារស្គុននិង82គីឡូម៉ែត្រពីរាជធានីភ្នំពេញបាទគឺផ្លូវបំបែកពីផ្សារស្គុនឡើងមកទីរួមខេត្តកំពង់ចាមគឺផ្លូវជាតិលេខ7បាទផ្លូវផ្សារស្គុនហ្នឹងគឺបំបែកទៅសៀមរាបហើយនឹងបំបែកឡើងមកកំពង់ចាមអញ្ចឹងទីតាំងគឺនៅគីឡូម៉ែត្រទី82ពីរាជធានីភ្នំពេញផ្លូវជាតិលេខ7បំបែកចេញពីផ្សារស្គុនមកទីរួមខេត្តកំពង់ចាមបាទហ្នឹងគឺទីតាំងហើយចំពោះការចុះឈ្មោះចូលរៀនបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទរបស់ខ្ញុំ4ខ្សែដដែលគឺលេខ012 908 497ដែលមាន Telegram ឈ្មោះថា Bona 012និងមួយខ្សែទៀតគឺ010គុត48 5000ដែលមាន Telegram ឈ្មោះថាជីសេរីរៀងស្នាដៃខ្ញុំនិងមួយខ្សែទៀត096 700 1000ដែលមាន Telegram ឈ្មោះថា SBN Dr. Q បាទហើយមួយខ្សែទៀតគឺ071 2 3ដើម1និង8 3ដង ដែលមាន Telegram ឈ្មោះថា Good Luck បាទអញ្ចឹងចំពោះការធ្វើការតំណាក់តំណងចុះឈ្មោះនេះបងប្អូនអាចទំនាក់ទំនងមកខ្ញុំតាមរយៈលេខទូរស័ព្ទ4ខ្សែនេះហើយភ្ជាប់ Telegram ដើម្បីបង់ថ្លៃសិក្សា និងផ្ញើឯកសារជា soft copy ជូនតាម Telegram ពេលដែលបងប្អូនអញ្ជើញមកសិក្សាមករៀនទើបខ្ញុំជូនឯកសារជាសៀវភៅមួយក្បាលទៀតបាទហើយដោយសារកម្មវិធីនេះគឺកម្មវិធី CGKNS គឺកម្មវិធី Natural Farming ពីកូរ៉េខាងត្បូងទាំងស្រុងមានន័យថាឯកសារដើមតែម្ដងអញ្ចឹងបើបងប្អូនចុះឈ្មោះខ្ញុំអាចថែមជូនឯកសារជា soft copy កម្មវិធី SBN Dr. Q មួយច្បាប់ទៀតបាទមួយច្បាប់ទៀតបាទដែលជាច្បាប់ចុងក្រោយបាទដែលជាច្បាប់ចុងក្រោយសម្រាប់ SBN Dr. Q ហើយពេលណាដែលខ្ញុំត្រឡប់ទៅរៀន SBN Dr. Q បរៀន SBN Dr. Q វិញខ្ញុំនឹងអឺថែមជូនកម្មវិធី Natural Farming នេះវិញបាទថែមជូនកម្មវិធី Natural Farming នេះវិញអញ្ចឹងអឺឬមួយក៏បងប្អូនអាចទំនាក់ទំនងតាមរយៈសារ Facebook ក៏បានដែរប៉ុន្តែចុងក្រោយយើងនៅតែទំនាក់ទំនងគ្នាតាម Telegram វិញដដែលពីព្រោះជាផ្លូវការគឺខ្ញុំធ្វើការទំនាក់ទំនងតាម Telegram ព្រោះត្រូវការផ្ដល់ប្រឹក្សាទៅលើបច្ចេកទេសនៃការផលិតជីថ្នាំការប្រើប្រាស់ជីថ្នាំផ្សេងផ្សេងនិងប្រឹក្សាទៅលើការដាំដុះដំណាំរបស់បងប្អូនផងដែរបាទអញ្ចឹងគឺត្រូវទំនាក់ទំនងតាម Telegram ច្រើនជាងបាទច្រើនជាង Facebook ប៉ុន្តែបងប្អូនស្គាល់ខ្ញុំតាមរយៈណា បងប្អូនអាចធ្វើការទំនាក់ទំនងមកតាមរយៈនោះហើយចំពោះតម្លៃនៃការសិក្សាគឺសម្រាប់មួយវគ្គក្នុងមួយនាក់គឺ200ដុល្លារឬក៏80ម៉ឺនរៀលបាទ200ដុល្លារឬក៏80ម៉ឺនរៀលសម្រាប់ម្នាក់ក្នុងមួយក្នុងមួយវគ្គតម្លៃនៃការសិក្សាបាទបញ្ជាក់ខ្ញុំអត់មានបរៀនអនឡាញទេ បងប្អូនដែលចង់រៀនអនឡាញមិនចាំបាច់តំណតំណងមកខ្ញុំទេប៉ុន្តែបើសិនជាបងប្អូនចង់ឲ្យខ្ញុំបង្រៀនតាម Telegram ទៅតាមដំណើរ មានន័យថាបងប្អូនចុះឈ្មោះហើយមិនបានតន់ជើញមករៀនទេអាចរៀនតាម Telegram ជាមួយខ្ញុំហោហែទៅបដាបដាបានបាទពេលលក្ខណៈកំណត់ម៉ោងមួយថ្ងៃប៉ុណ្ណេះប៉ុណ្ណោះអាហ្នឹងគឺខ្ញុំអត់មានពេលបរៀនជាអនឡាញអញ្ចឹងទេហើយរៀនរបៀបនេះគឺមិនយកជាផ្លូវការទេបាទអញ្ចឹង កម្មវិធីដែលត្រូវសិក្សាហ្នឹងគឺកម្មវិធី Natural Farming ដោយសារខ្ញុំបើកមកជាច្រើនវគ្គទៅហើយ9 8វគ្គទៅហើយហើយវគ្គនេះគឺវគ្គទី47អញ្ចឹង Natural Farming នេះខ្ញុំបង្រៀន8វគ្គរួចទៅហើយអញ្ចឹងកម្មវិធីវាមិនមានអីប្រែប្រួលទេ គឺមានតែយើងពាក់ព័ន្ធជាមួយនឹងការផលិតមេជីផលិតជីសរីរាង្គសារធាតុចិញ្ចឹមនីមួយៗសម្រាប់រុក្ខជាតិតម្រូវការរបស់រុក្ខជាតិការប្រើប្រាស់ហើយយើងមានផលិតថ្នាំពុលមានផលិតការពារទឹកភ្លៀងសើមប្រៃជំងឺគ្រប់ប្រភេទទាំងអស់បាទហ្នឹងហើយមានដូចជាតកូល IMO មានពី IMO 1រហូតដល់ IMO 7មានតកូល W គឺការផលិតតាំងពី WCA រហូតទៅដល់ការផលិត 4MN ហ្នឹងគឺមានន័យថា4សារធាតុចុងក្រោយអញ្ចឹងនៅក្នុងសារធាតុចិញ្ចឹមរបស់រុក្ខជាតិទាំង21ធាតុមានទាំងសង្កសីម៉ាញ៉េស្យូមម៉ង់កាណេសតុងដែងម៉ូលីណេសអឺម៉ូលីបដែមនីកែលអ៊ីយ៉ូតសូរីយ៉ូមអាលុយមីញ៉ូមកូបាល់អឺស៊ីលីកាតអីជាដើមហ្នឹងគឺមានទាំងអស់នៅក្នុងហ្នឹងផូស្វ័រប៉ូតាស្យូមអាហ្សូតឡាក់និងឡាក់គឺ21ធាតុគឺមាននៅក្នុងហ្នឹងទាំងអស់បាទនៅក្នុងកម្មវិធីដែលយើងត្រូវរៀននៅសភៅនេះជាសភៅឯកសារដែលយើងត្រូវរៀនដែលមានតម្លៃមួយវគ្គ200ដុល្លារហ្នឹងបាទហើយបើបងប្អូនចង់ជាវជាសភៅក៏ខ្ញុំលក់ជូនបានដែរដោយការធ្វើការតាមតំណតំណងតាម Telegram គឺតម្លៃ200ដុល្លារដូចគ្នាបញ្យលប្រឹក្សាឲ្យតាម Telegram បាទគឺសភៅហ្នឹងហើយយើងមាន 10NF យើងមានអឺ Maltose អី OHN មាន FPJ FFJ និយាយឲ្យចំទៅគឺឯកសារនេះគឺជាឯកសារដើម original នៅក្នុងរូបមន្តហ្នឹងគ្រាន់តែការ design គម្របការរៀបចំគម្របអីអីមាតិកាអីសារថ្មីតែប៉ុណ្្នឹងទេបាទតែប៉ុណ្្នឹងទេបាទលើសពីដែលខ្ញុំរៀននៅក្នុង YouTube 60%ដែលមាននៅក្នុងនេះបន្ថែមពីក្នុង YouTube បាទអញ្ចឹងអាខ្លឹមប៉ុណ្ណាក៏មកអស់ដែរក៏មាននៅក្នុងនេះអស់ដែរបាទហ្នឹងហើយអញ្ចឹងកម្មវិធី Natural Farming នេះគឺពិសេសណាស់គឺពិសេសណាស់ហើយការសិក្សាគឺមានលក្ខណៈងាយស្រួលវត្ថុធាតុដើមងាយរកអាចរកបាននៅក្នុងប្រទេសកម្ពុជាយើងបានដោយងាយពេលខ្លះបងប្អូនមិនចាំបាច់ចំណាយដើមទុនអីច្រើនទេចំណាយតែ1500 1600ទិញស្ករកាត់តកួនខ្លួនឯងក៏អាចផលិតបានដែរបាទប៉ុន្តែនៅក្នុងនេះស៊ីជំរឿច្រើនមិនតែងាយអីប៉ុណ្ណឹងពេកទេបាទប៉ុន្តែបងប្អូនចេះអក្សរក៏ដោយមិនចេះក៏ដោយឲ្យតែចេះលេខគឺអាចអឺសិក្សាជាមួយនឹងខ្ញុំបាទបានទាំងអស់ទោះបីមិនជាអ្នកកសិកម្មមិនដែលធ្វើចំការចង់ធ្វើចំការអីយ៉ាងណាគឺអាចសិក្សាទៅបានច្បាស់លាស់ដូចគ្នាបាទខ្ញុំនឹងព្យាយាមជួយឲ្យអស់លទ្ធភាពតាមអ្វីដែលខ្ញុំចេះដឹងទាំងទ្រឹស្ដីនៅក្នុងវិស័យកសិកម្មសរីរាង្គទាំងការអនុវត្តនៅលើកសិដ្ឋានជាដើមបាទហើយធានាចំពោះជំងឺអីអីហ្នឹងគឺមានការពន្យល់បញ្ជាក់ច្បាស់លាស់ជូនបងប្អូននៅប្រឹក្សាទៅលើកសិដ្ឋានរបស់បងប្អូនតទៅបាទបានហើយអញ្ចឹងបញ្ជាក់ឡើងវិញគឺកម្មវិធីបង្រៀននៅថ្ងៃទី28 29ខែមិថុនាឆ្នាំ2025ហើយប្រព្រឹត្តទៅនៅនឹងគេហដ្ឋានរបស់ខ្ញុំគឺនៅក្នុងភូមិតកុចឃុំសង្ហែស្រុកព្រៃឈរខេត្តកំពង់ចាមដែលនៅតាមបណ្ដោយផ្លូវជាតិលេខ7ចម្ងាយដែលងាយចំណាំបំផុតគឺ7គីឡូម៉ែត្រពីផ្សារស្គុនហើយទីតាំងបត់ចូលផ្ទះគេហដ្ឋានរបស់ខ្ញុំហ្នឹងគឺមានខ្លោងទ្វារវត្ត2ចំណាំគឺខ្លោងទ្វារវត្តប្រំព្រៃហើយនិងខ្លោងទ្វារវត្តគយារាមបងប្អូនបត់ចូលតាមខ្លោងទ្វារវត្តគយារាមមកពីផ្សារស្គុនមកពីភ្នំពេញគឺបត់ឆ្វេងដៃមកពីកំពង់ចាមផ្លូវពីទីរួមខេត្តកំពង់ចាមមកវិញគឺបត់ខាងស្ដាំដៃបាទនៅខាងលិចសាលាវិទ្យាល័យស្រេងគឹមអឺ500ម៉ែត្របាទ500ម៉ែត្របាទអញ្ចឹងបងប្អូននេះគឺទីតាំងហើយមិនលំបាករកទេបាទពីភ្នំពេញគឺ82គីឡូម៉ែត្រគឺខ្ញុំពេលដែលចុះឈ្មោះបង់ថ្លៃសិក្សាហើយខ្ញុំនឹងផ្ញើឯកសារជាសូកូពីជូនហើយខ្ញុំផ្ញើ location ទៅតែម្ដង។ ចំណែកឯបងប្អូនដែលអត់ទាន់ចេះមើលអឺ location មានន័យថាទីតាំងតាមអនឡាញហ្នឹងតាមអឺនេះហ្នឹងបងប្អូនអាចតំណតំណងតាមទូរស័ព្ទជាមួយខ្ញុំបាន បាទតាមទូរស័ព្ទជាមួយខ្ញុំបានសម្រាប់អញ្ជើញមកដល់ទីតាំងនៃថ្ងៃសិក្សាបាទបាទហើយចំណែកឯការចុះឈ្មោះចូលរៀនគឺតាមរយៈណាក៏បានឲ្យតែជួបខ្ញុំផ្ទាល់តាមលេខទូរស័ព្ទ4ខ្សែមាន012 908 497 Telegram ឈ្មោះបូណា012និង096 700 1000មាន Telegram ឈ្មោះថា SBN Dr. Q និង010គុត48 5000មាន Telegram ឈ្មោះថាជីសរីរាង្គស្នាដៃខ្ញុំនិង071 23ដើម183ដើមមាន Telegram ឈ្មោះថា Good Luck បាទឈ្មោះថា Good Luck មាន4ខ្សែហ្នឹងហើយនឹងតាម Facebook ក៏ជាផ្លូវការដែរប៉ុន្តែហើយយើងនឹងតំណតំណងគ្នាមក Telegram វិញដដែលបាទដើម្បីងាយផ្ញើឯកសារងាយប្រឹក្សាគ្នាវាលឿន Telegram វាងាយជាងបាទហើយបងប្អូនធ្វើការតាមនឹងមកចុះឈ្មោះគឺត្រូវតម្រូវឲ្យបង់ថ្លៃសិក្សានឹងមុនតម្លៃ200ដុល្លារក្នុងមួយវគ្គម្នាក់ក្នុងមួយវគ្គឬក៏80ម៉ឺនរៀលបាទឬក៏80ម៉ឺនរៀលបាទអញ្ចឹងបងប្អូនធ្វើការតំណតំណងតាមនឹងបាទហើយកម្មវិធីសិក្សាវគ្គនេះគឺ Natural Farming CGKNS ចូល Global Korean Natural Farming ដដែលហើយខ្ញុំអាចថែមឯកសារចុងក្រោយនៃកម្មវិធី SBN Dr. Q ជូនបងប្អូនមួយច្បាប់ទៀតតាម Telegram បាទតាម Telegram ជា soft copy ហើយខ្ញុំមានឯកសារមួយក្បាល ដែលមានតម្លៃ500ដុល្លារក្នុងមួយក្បាលបាទឯកសារនេះបងប្អូនអាចជាវធ្វើកសិដ្ឋានតូចធំប៉ុណ្ណាក៏បាន នៅក្នុងនេះមានទាំង SBN Dr. Q មានទាំងកម្មវិធី Natural Farming ហើយបងប្អូនអាចទទួលនៅឯកសារមួយទៀតនៅពេលដែលខ្ញុំរៀបចំចប់គឺកម្មវិធី Natural Farming Plus ដែលខ្ញុំសិក្សាស្រាវជ្រាវនៅប្រទេសកូរ៉េខាងត្បូងតម្កល់នៅទីនោះដើម្បីបានអឺកម្រិតថ្នាក់សញ្ញាបត្រ Professor ហើយនឹង expertise បាទគឺជាអ្នកឯកទេសបាទគឺជាអ្នកឯកទេសអញ្ចឹងអឺឯកសារនេះមាន160ទំព័រហើយតម្លៃគឺខ្ញុំចែកចាយក្នុងតម្លៃ500ដុល្លារបងប្អូនចង់បានជា soft copy ក៏បាន ចង់បានជាសៀវភៅក៏បានបាទអញ្ចឹងសូមជូនព័ត៌មាននឹងតែប៉ុណ្ណឹងទេហើយចុងក្រោយក៏សូមជូនពរបងប្អូនជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការអរគុណសូមគោរពលា។